ចា៎នឹងខ្ញុំសូមជម្រាបសួរថ្ងៃនេះដែរគឺបងប្អូនសិស្សថ្នាក់ទី7កនៃវិទ្យាល័យព្រះនរោត្តមរណរដ្ឋសរសេរតាមអានចា៎អញ្ចឹងពាក្យទី1គឺលទ្ធភាពចា៎លទ្ធភាពបងប្អូនមួយចំនួនសរសេរខុសអញ្ចឹងបងប្អូនដែលខុសគឺកំណែផងលទ្ធភាពមានអក្សរលតជើងធផស្រអៀពលទ្ធភាពចាបងប្អូនមួយចំនួនតូចគឺគាត់សរសេរពាក្យនេះអត់ត្រូវទេបញ្ជាក់លទ្ធភាពអត់មានស្រអិទេពាក្យទី2អាសន្នចាចាំមើលបងប្អូនទាំងអស់គ្នាសរសេរត្រូវអត់អាសន្នចាអាសន្នគឺអស្រៈអាសណជើងណអាសន្នចាឃើញថាពាក្យទី2ត្រូវច្រើនអត់សូវមានអ្នកខដូចពាក្យទី1ទេចាឥឡូវនេះចូលដល់ពាក្យទី3ចាពាក្យទី3គឺពាក្យសន្ធោសន្ធៅសន្ធោសន្ធៅចាំមើលបងប្អូនសរសេរបានត្រឹមត្រូវដែរឬទេចាំផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នាចាសន្ធោសន្ធៅសណជើងធស្រអូសណជើងធស្រអូសន្ធោសន្ធៅចាពាក្យនេះភាគច្រើនបងប្អូនមួយចំនួនខុសជើងធគឺសរសេរអត់សូវស្អាតចាឲ្យបងប្អូនដែលខុសកុំភ្លេចកំណែផងបងប្អូនមួយចំនួនសរសេរអក្សរអត់បានស្អាតជួនសរសេរព្យញ្ជនៈឬក៏ជើងព្យញ្ជនៈអត់ទាន់បានស្អាតត្រឹមត្រូវអញ្ចឹងបងប្អូនរៀនសរសេរអក្សរឲ្យបានស្អាតត្រឹមត្រូវផងឥឡូវនេះចូលដល់ពាក្យបន្តទៀតចាពាក្យបន្តទៀតគឺអគិភ័យអគិភ័យមិនមែនអគីទេណាអគិភ័យមានអក្សរអកជើងកស្រៈអ៊ីផសង្យុកសញ្ញាយ៉អគិភ័យមិនមែនអគីភ័យទេចាសូមកំណែពាក្យនេះហើយពាក្យនេះអត់ទៅសេដកឃ្លាទេអត់ដកឃ្លាទេបងអូនដែលដកឃ្លាសូមកំណែផងចាឥឡូវពាក្យបន្តទៀតចាពាក្យបន្តទៀតគឺពាក្យសោកស្ដាយចាបងប្អូននៅផ្ទះទំនេរពីការសិក្សាអីរៀនទៅសេពាក្យដើម្បីកុំឲ្យសរសេរពាក្យខ្មែរខុសច្រើនរៀនទៅសេដាក់លើក្តារទៅរៀនទៅសេឲ្យបានស្អាតចាឃើញថាពាក្យនេះត្រូវច្រើនចាសោកស្ដាយសស្រៈអោកសជើងដស្រៈអានិងយោសោកស្ដាយចាបន្តទៀត
ពាក្យបន្តទៀតគឺពាក្យសាបសូន្យសាបសូន្យចាចាំមើលបងប្អូនដែលរៀននៅវិទ្យាល័យព្រះនរោត្តមរណរដ្ឋថ្នាក់ទី7កសរសេរត្រូវដែរឬទេចាតោះត្រួតពិនិត្យទាំងអស់គ្នាចាពាក្យនេះក៏ត្រូវច្រើនដែរគឺថាខុសមានចំនួនតិចចាឃើញខុសម្នាក់ហើយសាបសូន្យអត់ដកឃ្លាទេខុស2នាក់ហើយចាបញ្ជាក់ពាក្យសាបសូន្យសស្រៈអាបសស្រៈអូណូជើងយោសាបសូន្យបញ្ជាក់ពាក្យអត្តសេដកឃ្លាទេចាឃើញថាបងប្អូនសរសេរពាក្យសរសេរតាមអានគឺថាត្រូវពាក្យច្រើនខុសតែពាក្យសន្ធោសន្ធៅទេដែលសរសេរជើងអត់ស្អាតជើងធោអត់ស្អាតអញ្ចឹងបងប្អូនដែលសរសេរអក្សរមិនបានស្អាតត្រឡប់ទៅផ្ទះវិញបងប្អូនកុំភ្លេចរៀនសរសេរពាក្យខ្មែរឲ្យបានត្រឹមត្រូវផងដែរសូមអរគុណសូមជម្រាបលា